តារាចម្រៀងលេខ10spot មក spot លេខ10ឆាក់ទី1ចាស់ឈៀងមកឈៀងបាត់អីគេមិញបាត់អីគេបាត់មកដែរមកគ្រប់ទងជាអឺតោះបាត់គ្រប់ទងជាតោះគ្រប់ទងជាគ្រប់សោមពួរអាហ្នឹងខ្ញុំមិនចេះដែរអាហ្នឹងព្រះតាមតាមយើងឲ្យតាមហើយរំរឿងឲ្យយាយសួរត្រៃអស់រកអង្រពត្រះបានអមៃវងសតាថ្មអ្នកបានជួចចាស់ពួកខ្មែរទៅយូរដល់យ៉ាងដល់ចាយ៉ាប់អ្ហ៎មិនដល់ទៀតមិនដល់ទៀតនោះអត់ស្អីច្បាស់វិញហ្នឹងខ្ញុំដល់ទៀតសូមចំគ្រប់ទងជាតិគ្រប់អូសូមពួរទេវតារះតាមមកតាមជើងឲ្យបានរំរឿងឲ្យយាយទួសត្រីយើងខ្ញុំសំរុបសំរុបត្រះបានអមៃវងតាសាថ្មរះបានជួចាពួកខ្មែរទៅអូនចាំចាំអ្ហ៎ឥឡូវមកចៅឡៃចូលមើលអង្គុយទៅនេះអន្តិទៅហ៎ហ៎អត់ជើងអត់ទាំងពីរអ្នកសុទ្ធពីរអ្នកហ៎សំពួរទេវតារះសម្មាតាយើងអោយបោយបានរំរឿងសរិញ្ញាគោសុវាស្ដីយើងខ្ញុំព្រះអង្គសង្គ្រប់សង្គ្រប់ព្រះបាទរមៃមាសតត្រីក្រោកគេវិញណាកុកគេអាអានេះអាសើអាសើកុកក្រោកគេរត់ទៅជាអូអូអមពួរទេវតារះតាមតាមយើងហើយបានរំរឿងឲ្យយាយសួស្ដីឲ្យយាយសួស្ដីហ្មងហើយអយើងសំរុបអូសំរុបសំរុបសំរុបព្រមៃសំរុបព្រះបាទអមៃបងសតថ្មអ្នកបានចូលចាស់ពួកខ្មែរទៅអូបានចូលចាស់ពួកខ្មែរទៅអូចាំប៉ុណ្្នឹងឯងច្បាស់ណាពីណាសុំណាអីវិញអូអាហ្នឹងទៅរៀនគេសូត្រដំណឹងឯងបាទអុយសូត្រវល់ផឹកហ្មងឯងទៅមកជួសូនទៅមកជួសូនជួមកជួអូទៅមកជួសូត្រលុយណាមិនច្បាស់ជាច្បាស់ណាគេទៀនសូត្រទៅគេទៀនត្រូវថ្ងៃតែបេសតគេទៀនត្រង់ទៀតអូទីទៀតឡើងលើទីត្រង់ទៀតឡើងលើទីឡើងលើទីមិនទៅទីមិនទៅទៀតចូលស្លាញទីកសាអូទីអញ្ចឹងហ៎អូចូលដល់ហៀនសូត្រដែរឆ្នាំឆ្នាំទី1អូហៀនតកខហៀនតកខឯងទៅអញកខមកកកកើកើចឆជើជើដថដើធឺណដថទៅធឺណបបបបបបមកយារវសហឡអអូណូចចណូតែតៃទៅទៅទូតាទីតែតៃទីអែនេះចឹងសុំបីអមស្អមតាមតាស្អោស្អេអូចចណូវៃ A B C D E F G H I J K ជាអង់គ្លេសទៀត A B C D F G H I J K O N O N O P Q O P Q O R S T U V W X Y Z អូជាអង់គ្លេសទៀតចាំឡាយអត់ចូលឆាវហ៎អត់ចេះចេះហ្នឹងចេះហ៎ចាំបន្តឲ្យចាញ់សុយហ៎សុយណាវិញចាញ់ចាំសុយអត់សុយអូលុយវិញមកអរគុណទូរទស្សន៍ជុនមួយមើលអរគុណទូរទស្សន៍ជុនទូរទស្សន៍ជុនដែលបានស្ដាប់ខ្ញុំបានស្ដាប់ខ្ញុំ
ច្រៀងផងច្រៀងផងអូអីដាំរបត់គ្រប់ទងជាតិផងគ្រប់បត់គ្រប់ទងជាតិអត់ចេះអាហ្នឹងចេះភាសាអង់គ្លេសទៀតចេះភាសាអង់គ្លេសទៀតចេះអក្សរខ្មែរទៀតចេះអក្សរខ្មែរទៀតអូច្រើនណាស់ណាអូខ្លាចជាអ្នកប្រាជ្ញអីអញ្ចឹងធំឡើងឡើងទៅស្រួលទេអូបានហើយបាយទឹកហើយនៅហើយហើយអូអញ្ចឹងប៉ណ្ណឹងចុះបាន